ອັນກົວຈະແມ່ນກົ້ນກະຫມົມລໍາປາຕົງໄຊມົງກົນກາຈໍປູກົ້ນກໍາລອງລົງເພິງຫອຍລອຍອ້າຍມັນຕິດຮອບວິວຽມຮອບມັນຕ្រីລູກປະຫຼູກປະຫຼາກອນປະນັງກໍຄັງກົນໄຊກາຈໍໄດ້ບ້ອງປູນບາປາປັດຈະເລື່ອງຫນ່ວຍໄດ້ສານຫົວຈັດຊິປົນເພິງບາດດອຍມີກົ້ນກະຫມົມມະເນຄັງຈັດລໍາປາຕົງໄຊມົງກົນກາຈໍພລຽມພລຽມ បក្រោយពីប៉ះចំកូនកំឡោះខ្សែល្ងង់ហើយលុយទៅជួញឲ្យរាប់សោះបារោមិនចេញខួរក្បាលគិតលេខមិនត្រូវបើរឿងរ៉ាវមួយនេះបានកើតឡើងនាប្រទេសឥណ្ឌាដែលបាតាមការរៀបរាប់បានឲ្យដឹងផងដែរថាបាក់កូនក្រមុំមានវ័យ21ឆ្នាំបានកំពុងតែជួយរោងការជាមួយនឹងកូនកំឡោះមួយរូបដែលទៅតែស្គាល់គ្នាតាមរយៈសាជីន ប៉ប្រតែក្នុងពិធីនោះស្រាប់តែខាងអាចារ្យក៏បានមកប្រាប់ឲ្យនាងថាមើលតែកូនកំឡោះដូរជាមិនសូវស្រួលជាមួយនឹងការគិតឡើយប៉ាជាពិសេសគឺជាមួយនឹងលេខតែម្ដងប៉ានាងដឹងបែបនេះហើយក៏សម្រេចចិត្តបដិសេធកូនកំឡោះដោយបានហុចលុយក្រដាសដបរូបី ចំនួនលុយតិចតែបំណងសោះបើកូនក្រមុំឃើញបែបនេះហើយបាទពិតជាកាំងផងខឹងចិត្តផងធ្វើឲ្យវិញមិនត្រូវបានងើបដើរចេញពីពិធីដោយសេចក្តីហួចចិត្តព្រមទាំងសម្រេចរំសាយពិធីមង្គលការនោះចោលតែម្ដងបបរោះខ្លួនមិនអាចរស់នៅជាមួយនឹងបរិភពប្រភេទនេះទេដែលគ្រាន់តែលេខធម្មតាក៏រកមិនត្រូវនោះ បច្ចុប្បន្នមិនខាងគ្រួសារទាំងសងខាងក៏បានព្យាយាមសម្របសម្រួលគ្នាផងដែរតែខាងកូនក្រមុំនៅតែដាច់ខាតមិនព្រមចូលរួមការវិល័យចំណែកឯកូនកំឡោះក៏បានត្រឡប់ទៅស្រុកកំណើតវិញយ៉ាងគួរឲ្យអាណិតផងដែរបាទឈិតបានលិតអីបាទខាងកូនកំមុំនឹងសាយចោលចប់និយាយលេងចេញតែម្ដងបាទនេះជារឿងរ៉ាវមួយថាមិនគួរជឿចំពោះករណីបែបនេះណា ហើយជាពិសេសគឺឥណ្ឌាគឺមានករណីផ្លែផ្លែច្រើនណាស់បងប្អូនបាទហើយព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណបាទសូមជម្រាបលា